អាយដំរដ្ឋមន្ត្រីដិតទីណាជំរុញឲ្យមានការកែច្នៃប្រហុកសម្រាប់ការនាំចេញទៅទីផ្សារអន្តរជាតិនៅរសៀលថ្ងៃទី29ខែមិថុនាឆ្នាំ2023អាយដំដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹកនាំកិច្ចប្រជុំពិភាក្សាការងារស្ដីពីការជំរុញការកែច្នៃប្រហុកសម្រាប់ការនាំចេញនិងគម្រោងអភិរក្សនិងអភិវឌ្ឍន៍ព្រៃកោងកាងស្ថិតនៅក្នុងភូមិកែបសង្កាត់កែបក្រុងកែបខេត្តកែបជាមួយមូលនិធិគីណាល់ដែលធ្វើនៅទីស្ដីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាចារ្យដំបានវាយតម្លៃខ្ពស់និងកោតសរសើរចំពោះភាពជោគជ័យនៃការប្រកួតប្រជែងថ្នោតមាសកន្លងមកតាក់ទងទៅនឹងការកែច្នៃប្រហុកសម្រាប់ពាណិជ្ជកម្មនេះអាចារ្យដំបានលើកឡើងថាត្រូវគិតគូរពីបច្ចេកទេសនឹងការកែច្នៃមានដូចជាការកែច្នៃក្លិនរសជាតិនិងខ្សែសង្វាក់តម្លៃតាំងពីអ្នកនេសាទរហូតដល់អ្នកកែច្នៃដើម្បីឲ្យមានប្រសិទ្ធភាពនិងនិរន្តរភាពសេដ្ឋកិច្ចពិតប្រាកដលើពីនេះទៅទៀតត្រូវយកចិត្តទុកដាក់លើការចុះបញ្ជីកម្មសិទ្ធិបញ្ញានិងឲ្យមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិឯកឧត្តមបានបន្តទៀតថាកម្ពុជាមានសមត្ថភាពក្នុងការផ្គត់ផ្គង់ប្រហុកជាលក្ខណៈពាណិជ្ជកម្មឆ្នាំ2022ប្រមាណ 8.900 តោនក្នុងមួយឆ្នាំដែលចូលរួមផលិតដោយប្រតិបត្តិការសរុបចំនួន182សហគ្រាសកែច្នៃនៅទូទាំងប្រទេសសម្រាប់ការផ្គត់ផ្គង់ក្នុងស្រុកនិងការនាំចេញទៅកាន់ទីផ្សារអន្តរជាតិមួយចំនួនមានដូចជាប្រទេសបារាំងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េជាដើមជីធម្មជាតិ AN បង្កើតពីធម្មជាតិដើម្បីរក្សាធម្មជាតិ